អធិដ្ឋានពេញមួយយប់សម្រាប់ការត្រាស់ហៅលើកទី78ព្រះវិហារព្រះគុមារយេស៊ូវបឹងទំពុនបានរៀបចំកម្មវិធីអធិដ្ឋានពេញមួយយប់លើកទី78សម្រាប់ការណែនាំរបស់ព្រះសាគមកាតូលិកភូមិពាកភ្នំពេញដើម្បីឲ្យមានយុវជនយុវនារីនៅកម្ពុជាឆ្លើយតបទៅនឹងការត្រាស់ហៅរបស់ព្រះជាម្ចាស់ដោយថ្វាយខ្លួនជាបុព្វជិតបុព្វជិតាបម្រើព្រះសហគមន៍និងបម្រើបងប្អូនឯទៀតឯទៀតពិធីអធិដ្ឋានពេញមួយយប់នេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពលោកអភិបាលព្រះសហគមន៍កាតូលិកភូមិពាកភ្នំពេញអូលីវយេស្មីតហាសលេដោយមានលោកបូជាចាស់និងក្រុមសាសនទូតផ្សេងៗរួមជាមួយគ្រីស្ទបរិស័ទបានចូលរួមយ៉ាងច្រើនកកនាល្ងាចថ្ងៃទី3ខែមករាឆ្នាំ2019នៅសង្កាត់បឹងទំពុនមួយខណ្ឌមានជ័យរាជធានីភ្នំពេញនៅក្នុងឱកាសនោះដែរលោកអភិបាលបានរំលឹកគ្រីស្ទបរិស័ទអំពីបទពិសោធន៍នាពេលប្រារព្ធពិធីបុណ្យព្រះយេស៊ូវប្រសូតនៅតាមព្រះសហគមន៍នីមួយៗលោកថានៅពេលនោះមានបងប្អូនដែលមិនមែនជាគ្រីស្ទបរិស័ទជាច្រើនមកចូលរួមនៅក្នុងពិធីនេះគឺដោយសារជាពេលវេលាដើម្បីសប្បាយរួមគ្នាមកដោយសារអាចទទួលអំណរសប្បាយខ្លះៗមកដោយសារពួកគាត់យល់ថាថ្ងៃនឹងជាថ្ងៃដែលយើងទៅជាគ្រួសារមួយដែលណែនាំឲ្យភ្លេចនូវបញ្ហាទុកព្រួយនិងណែនាំឲ្យរស់នៅក្នុងសេចក្តីសង្ឃឹមលោកអូលីវយេបានមានប្រសាសន៍ណែនាំគ្រីស្ទបរិស័ទជាពិសេសចំពោះយុវជនយូវេនារីនៅក្នុងធម្មទេសនានេះថាយប់នេះយើងអធិដ្ឋានសម្រាប់ការត្រាស់ហៅលើកទី78សូមឲ្យយើងយកចិត្តទុកដាក់ថែមទៀតព្រោះព្រះសហគមន៍របស់យើងមានសាសនាទូតច្រើនមែនតែសាសនាទូតទាំងនោះធ្វើដំណើរផ្លាស់ប្ដូរទៅវិញទៅមកនឹងមានលោកបូជាចារ្យក៏ដូចជាបងប្រុសបងស្រីមិនទាន់គ្រប់គ្រាន់ឡើយលោកបន្តថាយើងត្រូវមានលោកបូជាចារ្យនិងបងស្រីដែលរស់នៅរួមជាមួយបងប្អូនដូចព្រះយេស៊ូវពីដើមដើម្បីជួយលើកទឹកចិត្តបងប្អូនដើម្បីអប់រំដើម្បីបំភ្លឺដើម្បីធ្វើជាយូហានបាទីហើយទូនីតិរបស់លោកបូជាចារ្យបងប្រុសបងស្រីគឺបង្ហាញវត្តមានព្រះយេស៊ូវឲ្យបងប្អូនចាប់ផ្ដើមទទួលទឹកដែលណែនាំឲ្យមានជីវិតអស់កលជានិច្ចដូចស្ត្រីសាមារីលោកបានផ្ដាំផ្ញើទៅគ្រីស្ទបរិស័ទធ្វើយ៉ាងណាឲ្យរកឃើញនឹងគោលដៅនៅក្នុងជីវិតយ៉ាងច្បាស់លាស់ដោយអធិដ្ឋាននិងមានក្រុមគ្រួសារកាតូលិកយកចិត្តទុកដាក់រស់នៅក្នុងបរិយាកាសយ៉ាងពិសេសដោយសារការត្រាស់ហៅលូតលាស់និងរីកចម្រើននៅក្នុងក្រុមគ្រួសារក្រៅពីធម្មទេសនាលោកអភិបាលអូលីវយេបានស្នើសុំឲ្យយុវជនយូវេនារីឆ្លើយតបទៅនឹងការត្រាស់ហៅរបស់ព្រះជាម្ចាស់និងទុកអាទិភាពពិសេសសម្រាប់ភូមិភាគនីមួយៗដើម្បីបំពេញបេសកកម្មដែលព្រះជាម្ចាស់បានប្រទានឲ្យលោកមានប្រសាសន៍បន្តថាដោយសារព្រះសហគមន៍របស់យើងជាព្រះសហគមន៍តូចណាស់ដូច្នេះយប់នេះយើងអធិដ្ឋាននិងបន្តពេញមួយយប់ដើម្បីអរព្រះគុណព្រះជាម្ចាស់និងទូលសុំព្រះអង្គគង់នៅជាមួយយើងជានិច្ចជាពិសេសសូមឲ្យយើងនៅជាមួយព្រះជាម្ចាស់ព្រះសហគមន៍កាតូលិកភូមិពាកភ្នំពេញតែងតែរៀបចំការអធិដ្ឋានពេញមួយយប់សម្រាប់ការត្រាស់ហៅនេះជារៀងរាល់ដើមខែនីមួយៗនិងផ្លាស់ប្ដូរទៅតាមទីកន្លែងនានាក្នុងភូមិពាកភ្នំពេញប្រមាណជាជាង6ឆ្នាំកន្លងមកហើយជាលទ្ធផលព្រះសហគមន៍បានទទួលយុវជនចំនួន4រូបឲ្យទៅជាបូជាចារ្យនៅភូមិភាគនីមួយៗនិងមានយុវនារីជាច្រើនរូបបានថ្វាយខ្លួនតាមរយៈពាក្យសច្ចាប្រណិធាននៅក្នុងក្រុមគ្រួសារព្រះនាងម៉ារីជាទីពំនឹងពំនាក់ក្រុមគ្រួសារឧបការគុណក្រុមគ្រួសារស្រឡាញ់ព្រះជាឆ្កាងនិងក្រុមគ្រួសារបុត្រីបម្រើព្រះយេស៊ូវជាដើម។